បាទអនុក្រឹត្យសួរប្រិយមិត្តស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆ្នោតប្រុកខេអេអភិសាញុតិថៃសម្រាប់នៅអត្តបទបាទខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយមិត្តស្ដាប់បាទអត្តបទទី1បាទគឺតកតងនឹងសង្វេគណាស់ម្ដាយនារីបំរើការលើយន្តហោះបាទជម្រាបប្រាប់ពីដំណើររឿងដែលបានកើតឡើងលើកូនស្រីរបស់ខ្លួនយ៉ាងកំសត់បែបនេះ បាទដោយដែលប្រិយមិត្តបានដឹងហើយបាទរឿងរ៉ាវដោយនារីជាអ្នកបម្រើការបាទយន្តហោះម្នាក់ដែលមានរោគសម្រស់បាទស្រស់ស្អាតនោះត្រូវបានគេបាទធ្វើបាបនោះឥឡូវនេះម្ដាយបាទសង្វេគបាទសោកស្ដាយកូនមែនតើបាទតិចទៀតយើងមកតាមដានលម្អិតបន្ថែមនៅអត្តបទទី3គឺតកតងនឹងលោកស្រីត្រីដានាបាទរំភើបពេកស្ទើរតែស្រក់ទឹកភ្នែកពេលអានអត្តបទមួយដែលបានសរសេររៀបរាប់ពីបាទលោកស្រីបាទតិចទៀតយើងមកតាមដានមើលថាតើ បាទគេទៅសេរីប្រាប់ពីលោកស្រីធីណាណាយ៉ាងម៉េចខ្លះរហូតដល់លោកស្រីធីណាណាអានហើយស្រក់ទឹកភ្នែកបែបនេះបាទអញ្ចឹងប្រិយមិត្តយើងតាមដានជាមួយខ្ញុំបាទនៅអត្តបទទាំងនេះដោយតទៅគួរឲ្យសង្កេតណាស់ម្ដាយនារីរងគ្រោះបានយំរៀបរាប់ពីដំណើររឿងកើតឡើងលើកូនស្រីរបស់គាត់យ៉ាងកំសត់បែបនេះថាស្ត្រីជាម្ដាយនារីបម្រើការលើយន្តហោះដែលបានទទួលមរណភាពក្នុងអាងទឹក នៅសន្តិការមួយកន្លែងក្នុងទីក្រុងម៉ាកាទីប្រទេសហ្វីលីពីនក្នុងថ្ងៃចូលឆ្នាំថ្មីនោះបានស្រែកទៅហៅយងទាមទារយុត្តិធម៌ឲ្យកូនស្រីលោកស្រីសារ៉នបានធ្វើការបកស្រាយក្នុងកិច្ចសម្ភាសតាមរយៈការផ្សាយផ្ទាល់ក្នុងស្ថានីយ៍ទូរទស្សន៍មួយដោយរូបគាត់ប៉ັດជំនការតក់ស្លុតយ៉ាងខ្លាំងក្រោយពីលឺដំណឹងកូនស្រីបណ្ដោះចិត្តរបស់គាត់បានទទួលមរណភាព ដោយរូបគាត់បានទើបតែទំនាក់ទំនងគ្នាតាមវីដេអូខលជាមួយនាងក្នុងថ្ងៃចូលឆ្នាំថ្មីយ៉ាងសប្បាយរីករាយនោះសោះរៀបរាប់ទាំងក្តីឈឺចាប់លោកស្រីដាខារ៉ាជាជាថាគ្រីស្ទីនកូនស្រីរបស់គាត់គឺត្រូវបានគេធ្វើអំពើប្រិយផ្សាយទៅលើកូនស្រីរបស់គាត់ក្នុងពិធីជប់លៀងក្នុងថ្ងៃឆ្លងឆ្នាំនេះគឺអាចជាគម្រោងនៃការរៀបចំឡើងដើម្បីប្រព្រឹត្តបទល្មើសនេះតែប៉ុណ្ណោះលោកស្រីបានបន្ថែមទៀតថា ដោយការទុកចិត្តមិត្តរួមការងាររបស់នាងទើបគាត់អនុញ្ញាតឲ្យកូនរបស់គាត់ទៅចូលរួមពិធីជប់លៀងជាមួយពួកគេកូនស្រីរបស់គាត់គ្រាន់តែចង់ទទួលការសប្បាយក្នុងថ្ងៃចូលឆ្នាំថ្មីប៉ុណ្ណោះហើយនាងមិនគួរទទួលបានមកវិញនៅរឿងអកុសលបែបនេះនោះឡើយក្នុងកិច្ចសម្ភាសជាមួយទូរទស្សន៍ដែលជាសាច់ញាតិម្នាក់ទៀតរបស់ជនរងគ្រោះក៏បានបញ្ជាក់ថាគ្រីស្ទីនគឺមិនរំពឹងថាមាននរណាផ្សេងទៀតមកចូលរួមនោះទេ នាងតាពិតគួរតែត្រូវបានជប់លៀងជាមួយមិត្តភ័ក្តិរបស់នាងហើយនាងមិនគួរទៅជួបមនុស្សចម្លែកមិនស្គាល់គ្នានោះឡើយគួររំលឹកថានាងគ្រីស្ទីនដាខារ៉ាត្រូវបានគេផ្ទះឃើញស្លាប់ស្ទើរស្ទឹងនៅក្នុងអាងទឹកនៅបន្ទប់សន្តិការនៅរុស្ស៊ីថ្ងៃទី1ខែមករាឆ្នាំ2006ហើយរូបនាងក៏ត្រូវបានមិត្តភ័ក្តិរបស់នាងបីនាក់រួមទាំងបុគ្គលិកសន្តិការបញ្ជូនទៅបន្ទប់ពេទ្យភ្លាមៗ ប៉ុន្តែអកុសលត្រូវបានគ្រូពេទ្យប្រកាសថាបានស្លាប់បាត់បង់ជីវិតនៅទីនោះបច្ចុប្បន្នមិត្តរបស់នាងទាំងបីនាក់រួមនឹងអ្នកផ្សេងទៀតសរុបទាំងអស់11នាក់ត្រូវបានឃាត់ខ្លួនជុំវិញករណីសង្ស័យបានប្រព្រឹត្តអ្វីៗទៅលើគ្រីស្ទីនខណៈដែលក្រុមប៉ូលីសកំពុងតែស៊ើបអង្កេតបន្តបាទប្រិមត្តនេះគឺតកតងនឹងម្ដាយបាននារីរងគ្រោះក្រោយពីទទួលដំណឹងកូនស្រីរបស់ខ្លួនបានទទួលមរណភាពនោះបាទពិតជាមានការបាទសោកស្ដាយ យំស្ដាយស្រណោះបាទមិនគួរណាបាទកូនស្រីជួបរឿងអកុសលបែបនេះនោះឡើយបាទហើយយើងសង្ឃឹមថាសមត្ថកិច្ចនិងរោគយុតិធធជួនដល់គ្រីស្ទីនដាខារ៉ាផងដែរអានសារមួយនេះហើយរំភើបតាមស្ទើរតែមិនគួរឲ្យជឿថាពាក្យទាំងនេះធ្វើឲ្យចាយដាណាស្រក់ទឹកភ្នែកតរតែបានកាលពីម្សិលមិញនេះនាយកថ្ងៃទី6ខែមករាឆ្នាំ2006គឺផ្ទះឃើញលោកស្រីទីដាណាបានសារផុសមួយ ដែលនិយាយរៀបរាប់ពីដំណើររឿងខ្លះៗតកតងនឹងលោកស្រីអានចាប់ភ្លាមធ្វើកាយហាងពេចដែលមានចិត្តសប្បុរសធម៌រូបនេះស្រក់ទឹកភ្នែកតរតែបានលោកស្រីបានប្រាប់ខ្ញុំមើលហើយយំក្នុងខ្លឹមសារដែលធ្វើឲ្យលោកស្រីរំជួលចិត្តបែបនេះគឺទៅសេបែបនេះថាមិនដឹងថាពួកគាត់ទាំងពីរមកពីណាជានរណាពីមុនមកដឹងត្រឹមថាតាំងពីចាប់ផ្ដើមស្គាល់ចាប់ផ្ដើមឃើញគាត់ មានតែការធ្វើអំពើល្អចែកចម្លែកក្តីស្រឡាញ់ផ្ដល់ក្តីសង្ឃឹមដល់អ្នកតស៊ូសូមហៅបងស្រីត្រីដានាហើយអាចដល់ជួយចាត់ចែងភាពគាត់ជួយអ្នកក្រប៉ាត់ប្រគាត់ជួយអ្នកតស៊ូធ្វើឲ្យគេសើចសប្បាយមើលហើយមានអារម្មណ៍រំភើបចិត្តគាត់មិនមែនជាអ្នកធ្វើបន់យកមកតែជាការជួយចេញពីចិត្ត
ມັນដែរចង់បានការតបស្នងក្រៅពីស្នាមញញឹមរបស់គាត់ដែលគាត់បានជួយចាប់ដើមតាមដានភ័យគាត់ទើបដឹងថាអ្វីដែលគាត់ធ្វើសិតតែចេញពីចិត្តມັນដែរឃើញគាត់បុសលើការបង្ហោះធ្វើបុណ្យឬចង់បានលាចដូចអ្នកធ្វើបុណ្យយកមុខមួយចំនួននោះទេឃើញគាត់រវល់រកស៊ីណាស់តែនៅតែជួយមិនឈប់ ទោះបីជាធ្លាប់មានអ្នកអកតេមួយចំនួនគាត់ថាគាត់សំដែងរឿងធ្វើបុណ្យតែមើលទៅទឹកមុខនិងស្នាមញញឹមគាត់ដឹងថាសិតតែជាការស្រឡាញ់ការចង់ជួយពិតប្រាកដថ្ងៃយ៉ាងណាក៏ពីអ្នកប្តីប្រពន្ធគាត់តស៊ូទៅដល់ដែរពេលខ្លះគាត់ចោះទៅដល់កន្លែងឆ្ងាយឆ្ងាយដាច់ស្រយាលមានអារម្មណ៍ថារូបភាពជាមួយអ្នកដែលបានជួបគាត់ណាស់បើការទឹកចំនួនវិញអាណិតណាស់ប្រឹងដើរជួយគេឡើងខ្មៅមកអស់ហើយ អ្នកខ្លះធ្វើបានតែមួយឆាយក៏ឈប់ព្រោះហត់នឹងការសម្ដែងមកកាមេរ៉ាតែបងស្រីត្រីដាណាឃើញជួយរហូតមិនដែលប្រកាសចំនួនលុយនោះទេមិនដែលបោកសរុបថាអស់ប្រមាណហើយក៏មិនដែលនិយាយថាចង់បានអីមកវិញទឹកប្រាក់គាត់ជួយមិនដឹងអស់ប្រមាណហើយតែគាត់មិនដែលលើកយកមកនិយាយជួយជាប់គឺជាប់ហើយពេលខ្លះពេលមើលវីដេអូគាត់មកដងសប្បាយចិត្តស្រស់ស្រាយ មកពីគាត់ធ្លាប់ក្រោះលំបាកទើបយល់ពីអ្នកក្រោះច្បាស់សូមអរគុណបងទាំងពីរណាប្តីប្រពន្ធជាគំរូសម្រាប់គ្រប់គ្នាបាទប្រិមិត្តនេះគឺតកតងនឹងគណនី Facebook ឈ្មោះថាអង្គរហ្វ្រេសបានទៅសេរីប្រាប់យ៉ាងបានមានអត្ថន័យទៅលើលោកស្រីទេដាណាដល់ទៅសេរីប្រាប់ពីការជួយដល់លោកស្រីមិនខ្វាយខ្វល់ថានៅឆ្ងាយដល់ណាបាទលោកស្រីតែងតែទៅដល់ជួយ ហើយມັນបាទជួយយើងមកនោះទេអានហើយធ្វើឲ្យលោកស្រីទីដានានឹងមានអារម្មណ៍បាក់ដក់ដួលនិងចង់ស្រក់ទឹកភ្នែកបាទគណៈប្រិមិត្តសម្រាប់ការតាមដានទេសនានៅអត្តបទបាទខ្លីៗទាំងនេះ